ការប្រកួតបាល់ទាត់ដណ្ដើមជើងឯក Midphone Cambodian League រដូវកាល2019សប្តាហ៍ទី8ការប្រកួតនៅកីឡដ្ឋានវិសាខារវាងក្រុមម្ចាស់ផ្ទះវិសាខាជាមួយនឹងក្រុមយុវជនសាលាបាល់ទាត់ជាតិបាទីការប្រកួតដ៏សំខាន់នៅថ្ងៃនេះសម្រាប់ក្រុមទាំងពីរមានលោកអញ្ញាកណ្ដាលហៅប៊ុនថងជាអ្នកកាត់សេចក្តីជំនួយការអញ្ញាកណ្ដាលនៅថ្ងៃនេះមានលោកផលសវណ្ណរាមកពីមន្ទីរអប់រំយុវជននិងកីឡាខេត្តព្រៃវែងលោកមួកសារិនមកពីមន្ទីរអប់រំយុវជននិងកីឡាខេត្តស្វាយរៀងមន្ត្រីទី4គឺលោកសារីឋានៈមកពីមន្ទីរអប់រំយុវជននិងកីឡាខេត្តព្រៃវែងស្នងការប្រកួតគឺលោកអង្គនីបុតមកពីគណៈកម្មការប្រកួតបាល់ទាត់ជាតិកម្ពុជាអ្នកវាយតម្លៃអញ្ញាកណ្ដាលលោកយានគីវឌ្ឍនាមកពីសហព័ន្ធកីឡាបាល់ទាត់កម្ពុជាអ្នកសម្របសម្រួលទូទៅលោកកៅភិរុនមកពីក្លឹបកីឡាបាល់ទាត់អាស៊ីអឺរ៉ុប United ពីមួយប្រកួតទៅមួយប្រកួតក្រុមយុវជនសាលាបាល់ទាត់ជាតិបាទីកាន់តែកើនកម្រិតបច្ចេកទេសបបិសោតនិងទំនុកចិត្តក្នុងការលេងនិងការយល់ចិត្តគ្នាការលេងយ៉ាងស៊ីចង្វាក់រវាងកីឡាករយុវជនដែលជាទំពាំងស្នងរិស្សីជាអនាគតកីឡាករជំរឿសជាតិរបស់កម្ពុជាសម្រាប់ព្រឹត្តិការណ៍ SEA Game ជាពិសេស SEA Game ឆ្នាំ2023ដែលជាគោលដៅសំខាន់បំផុតពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះជាសញ្ញាបង្ហាញថាលើកមកបង្គោលទី2ហើយសុខភេងតែមិនទាន់ខ្សែកាពីរបស់បាទីទេតែបន្តទៀតបាល់ហ្វ្រីគីកសម្រាប់ក្រុមវិសាខាបាទផ្លុំហើយតិតឌីណាអូយមួយជើងរបស់តិតឌីណាពិតជាល្អមែនទែនបាល់ហ្វ្រីគីកពីមុខដំបូលទូកនាំឲ្យក្រុមវិសាខានាំមុខ1ទៅនឹង0លើក្រុមយុវជនសាលាបាល់ទាត់ជាតិបាទីការសុទ្ធយ៉ាងល្អរបស់ខ្សែបំរើតិតឌីណាអ្នកចាំទីថាចន្ទរទ្ធីរបស់ក្រុមយុវជនសាលាបាល់ទាត់ជាតិបាទីព្យាយាមលោតដោលដែរក៏ប៉ុន្តែល្បឿនរួមជាមួយនឹងទម្ងន់បាល់ដែលសុទ្ធដោយតិតឌីណាគឺមានកម្រិតហួសពីសមត្ថភាពសង្គ្រោះបានរបស់អ្នកចាំទីថាចន្ទរទ្ធី1ទៅនឹង0ក្រុមវិសាខានាំមុខទៅលើក្រុមយុវជនសាលាបាល់ទាត់ជាតិបាទី2បាល់ set piece គឺបាល់ free kick នៅក្នុងនាទីទី9ឈៀមអស់ចូលកែនចន្ទសុភ័ក្របតោចូលក្នុងដាច់ហើយពេលមួយជើងឆ្វេងអូយស្ដាយមែនទែនឱកាសមួយនេះ2019នេះបានរួមក្លឹបជាថ្មីជាមួយនឹងកែវសុភ័ក្រតែមួយក្បាលមិនចំទិសដៅទេបាទលោតខ្ពស់ណាស់បាញ់បាញ់កំពស់ខ្ពស់ផងហើយលោតខ្ពស់ទៀតបាទ1.91បាទ1.91កីឡាករនីកូឡូលូបែននេះបាទខ្លួនលើក្រុមអង្គរ Tiger ផងដែរដែលឡែកនៅថ្ងៃស្អែកគូពិសេសថ្ងៃអាទិត្យទី19ខែឧសភាគឺក្រុមព្រះខណ្ឌរាជស្វាយរៀងនិងស្មាគមក្រុមបង្កេតសៀងចន្ទធីសៀងចន្ទធីអូបាល់សុទ្ធបាញ់ចូលទីឲ្យក្រុមយុវជនសាលាបាទាត់ជាបាទីតាមស្មើ1ទៅនឹង1ទៅលើក្រុមវិសាខាសៀងចន្ទធីអូបាល់ចូលក្នុងប្រអប់ប្រកបដោយទំនុកចិត្តហើយក៏សុទ្ធដែរបច្ចេកទេសផុតដៃអ្នកចាំទីជីវ័នស័កយកលទ្ធផលស្មើបណ្ដោះអាសន្ន1ទៅនឹង1សម្រាប់ក្រុមភ្ញៀវយុវជនសាលាបាទាត់ជាបាទីនៅថ្ងៃនេះល្អមែនទែនការសុទ្ធរបស់សៀងចន្ទធីបាទសៀងចន្ទធាធ្វើបានសម្រេចនៅក្នុងនាទីទី30ដើម្បីឲ្យក្រុមរបស់គេសាលាបាល់ទាត់ជាតិបាទីនាំយកភាពស្មើជាមួយនឹងក្រុមវិសាខាមួយទៅនឹងមួយតែទៅឲ្យបន្តែគ្រប់គ្រងបាល់បានអឹមវិនុនទម្លាក់មកអៀនពិសីពិសីទាញផុតកេនចន្ទសុភ័ក្រអោចូលល្អមែនទែនអៀនពិសីអៀនពិសីបញ្ជូនចូលក្នុងអៀនពិសីអូហូយបាទផ្ដាច់បានវិញបាទសវណ្ណបំផ្លង់ចូលមកក្នុង Da Cruz ដោលចេញមកវិញអ្នកចាំទីថាចន្ទរធីកេនចន្ទសុភ័ក្របំផ្លងចូលក្នុងវិញថាចន្ទរធីដោលចេញយីថ្មីធីលៀងសុភេងយកបាល់បានអៀនពិសីឆាបាល់បានអៀនពិសីទាញផត់សុកសវណ្ណអៀនពិសីសម្លឹងឃើញប៊ុនធឿនប៊ុនរង2ទៅនឹង3អៀនពិសីអោចូលអៀនពិសីប្រើលឿនទៅខ្លួនឯងអៀនពិសីអៀនពិសីសឹកមួយជើងទៅនឹងអិនវិឆ័យបាទផុនតៃនិញមាញ់មាញ់បាទអធិស្ឋានអាគឺកីឡាករសិនកកដាចប់វគ្គទី1លទ្ធផលជាបន្តអសន្នស្មើគ្នា1ទល់នឹង1វគ្គទី2នៃការប្រកួតនៅថ្ងៃនេះយើងចាំមើលថាតើក្រុមម្ចាស់ផ្ទះវិសាខានឹងមានចង្វាក់ប្រយុទ្ធកាន់តែស្រួចស្រាលបែបណាដើម្បីរកគ្រាប់បាល់បញ្ចូលទីក្រុមយុវជនសាលាបាល់ទាត់ជាតិបាទីគៀមលេងលឿនធីលៀងបោះមកក្រោយជាសុកមេងខ្លីៗជាមួយសៀងចន្ទធាចន្ទធាទទួលបាល់បញ្ជូនបន្តបញ្ជូនត្រឡប់ក្រោយចន្ទធាវិញពីជូសន្តិចន្ទធាសម្លឹងឃើញរីលីផេងចូលម្នាក់ឯងនៅស្នាមខាងស្នាមកោតស្នាមរបស់យុវជនសាលាបាល់ទាត់ជាតិបាទីរីលីផេងបំផ្លោងចូលក្នុងនេះចាំទីជីវ័នស័កលោតមិនបានល្អទេផុតដៃបដាច់ចោលដោយកេនចាន់សុភ័ក្របាល់ចេញក្រៅបាល់បោះសម្រាប់ក្រុមយុវជនសាលាបាល់ទាត់ជាតិបាទីកេនចាន់សុភ័ក្រប
bình chun mai cao sập phèn tầm lẹ bàn to mà sari mắt nâu đầu tin sari mắt nâu đầu tin mùi từ mùi ojo ri li phèn bạc song chun bình chun châu cả đá sút mùi chương đội da cruz block job ai có sút mùi chương điệt châu và pi tôi đang mùi vinh sút bình chun ti da xa brazil chun chiến brazil da cruz garino eliel xa brazil đội pua chun chiến brazil bakrom visaka sút bình chun ti ឲ្យ ក្រុម របស់ ខ្លួន នាំ មក 2 ទៅ 1 លើ ក្រុម យុវជន សាលា បាតត ជាតិ បាទី ការ សុត ជើង ដំបង ប្លុក ជាប់ ដោយ ខ្សែ កា ពី ក៏ បណ្ដា បាល់ ឡង មក ចំ ជើង ដា គ្រូស ដដាល ដា គ្រូស ទាញ យក ឡង សុត នៅ បង្គោល ទី 1 អ្នក ចាំ ទី ថា ច័ន្ទ រិទ្ធី របស់ ក្រុម យុវជន សាលា បាតត ជាតិ បាទី ព្យាយាម លោត សង្គ្រោះ ដែរ ក៏ បណ្ដា មិន បាន សម្រេច ការ សុត ដ៏ ល្អ នេះ គឺ ជា ក្របនាំ មក ជា ថ្មី សម្រាប់ ក្រុម វិសាខា ទៅ លើ ក្រុម យុវជន សាលា បាតត ជាតិ បាទី ប៉លី តេជោ ហ៊ុន សែន ឆ្នាំ 2019 đại lần này cả bà phút nạ khai bàn đòi việc bè cả đạp lại trọt hơi Scrapras mùi tuần mùi cho mùi nâng chuông bạc ra bàn chuông cho khăn ông Da Cruz bên bàn chô tì crop tì pi đô bạc luôn nâng chì crop tì bay đô bạc rộng vi xa khá tờ lơ rộng dù bà chôn xa lạc bà tốt chít bà tì bây tôi nâng mùi cơ mà chạp theo vi giá khá căn tài miên tùm nốc chất căn tài miên cây sừng khâm nâng ca bắn to dốc bây bắn tụ nâng khá nông sạp ra tìm bây nâng cơ khăn mất phôn khem bộ điên lịch bì bọn đọc buồn và Da Cruz Garino Eliel bạc sai bà dốt chân chết Brazil mà chạy ai lên xam sẵn mùi rồi bà không vi giá khá và tạo cho lo nà tầm lại xong chôn ở Da Cruz along chương chuyên ở cao dốc phên sốt tư tư sốt khai môi chương tiết phần đại ô dư đã hai bạc xe bởi dứt chương trình Great Scrapras Evangelos bạc xong chôn bằng plan mà một cô tí mũi tay mũi ba tiết chôn và tay là ô màn tên xe cao pia chương trình Belarus Nikolov Luben Guero và ca prakut nơi bên đi cứ căn tài miên tùm nục chất sang đại tham mùi rồi phía rồi thả hơi đã trong vị xa khá nâng cao bạn bay bình tụ buôn tôn nâng mùi đã tết bằng chô ti đòi Nikolov xài cao biệt đồ miên bọc bì sao chân chết Belarus đã thọc lên nâng lịch cầm bụt Belarus lên nâng lịch cầm bụt Thái nâng lên nâng lịch cầm bụt Malaysia môn màu châu rung vị xa khá nâng không đạt được cao bì bọn đập rằm buôn đi cao sọc phêng ao song chul có bị chun khay khay ở tiệt cầm hêng bị chun mặc rai vinh ao song chul sốt pi chấm ngay nè chấm tì tha chan đất thi sang cua bàn bà ba con đã kick ba lên khay sốt đại sa ri mặt nâu đầu tiên ôi châu tiệt thở hơi crop ba tì pram rồi bao vi sa kha ca lên đầu lươn របស់កីឡាករប៉ាក់សុងជុលជាមួយនឹងសារីម៉ាណូរ៉ូទីនបាល់តតចាញ់ពីជ្រុងបាល់ខនណាគីខ្លីៗគឺ Short corner kick ក្រុម វិសាខា បាន បញ្ចូល ទី ក្រុម យុវជន សាលា បាតត ជាតិ បាទី ថែម ទៀត ដល់ ទៅ 4 គ្រាប់ បាទ 5 ទល់ នឹង 1 ចប់ សອບ គ្រប់ ហើយ ឱកាស តាម វាយ បក របស់ ក្រុម យុវជន សាលា បាតត ជាតិ បាទី គឺ អស់ ត្រឹម នេះ ទៅ ហើយ យ៉ាង ណា ក៏ ដោយ ទឹក ចិត្ត នៅ លើ ទី លាន ក៏ ព្យាយាម ជិះ បន្ត ទៀត ដរាប ណា ការ ប្រកួត មិន ទាន់ បញ្ចប់ មិន អាច ឈប់ លេង បាន ទេ តែ ការ ណា ឈប់ លេង គឺ គូ ប្រកួត នឹង ដាក់ បន្ថែម ទៀត ហើយ បាក់ សង ចូល ជា ថ្មី ក្រោះ ជើង ឆ្វេង ចូល ទៅ ខាង ក្នុង គោះ មួយ ក្បាល ដោយ Nikolov sông chul bầm phong vì bằng cô hàng sđam tại mùi cơ bào tiết đòi Da Cruz tại bóng phá ba tì đài ta đòi bạc sông chul xài bầm ra chùm rinh chất cô rây kháng trường sông chul mọi tiết cầm hình phai mặc rõi sông chul vinh sông chul bầm phong chương chú vinh cho khăn ông ta đòi ri liệp hình đất đi nào vô lê bì chẳng ngại ô hồ mùi chương ông anh bánh nít át có bà nàm ăn trong thứ đài hãy cao dọc hình pain ឲ្យ scrapras កៅ សុក pain ពួកបាល់បាន ធ្លាក់ ដល់ ជើង សារី ម៉ាណូ រ៉ូទីន ទាញ ដល់ ឡង់ ជើង ឆ្វេង សារី ម៉ាណូ រ៉ូទីន កាប់ បឆោត មួយ ឲ្យ ក៏ សុក មួយ ជើង ទៀត អូយ បឆា នឹង មាត់ ទី ថា ចាន រទ្ធី បំផ្លាង មក ឲ្យ អញ្ញា កណ្ដាល លោក ហៅ ប៊ុនថង ក៏ ផ្លុំ កញ្ញា បញ្ចប់ ការ ប្រកួត ជា ផ្លូវ ការ លទ្ធផល ពេញ ម៉ោង ក្រុម វិសាខា បាន យក ឈ្នះ ក្រុម យុវជន សាលា បាតត ជាតិ បាទី 5 ទល់ នឹង 1 ក្របាល់ ទាំង 5 របស់ ក្រុម វិសាខា រក បាន ដោយ ទឹត ឌីណា 1 គ្រាប់ រក បាន ដោយ Da Cruz 2 គ្រាប់ រក បាន ដោយ Nikolov Luben 1 គ្រាប់ និង ដោយ Sari Matnorotin 1 គ្រាប់
វគ្គទី1ស្មើគ្នា1-1ដែលទិតទីណាជាអ្នកសុទ្ធបាល់ហ្វ្រីគីកនៅមុខមុនបន្ទាប់មកក្រុមយុវជនសាលាបាល់ទាត់ជាតិបទីក៏តាមស្មើដោយសៀងចន្ទាប៉ុន្តែនៅក្នុងវគ្គទី2វិសាខាបន្ថែម4គ្រាប់ទៀតធ្វើឲ្យពួកគេទទួលបាន3ពិន្ទុពេញដៃជាបន្តទៀតជាមួយនឹងលទ្ធផល 5-1 នៅក្នុងសប្តាហ៍ទី8នៃ Smartphone Cambodian League 2019